ឥឡូវតោះយើងមើលការធ្វើសំណង់ចាធ្វើសំណង់យើងមើលអឺគេជីកដីយ៉ាងជ្រៅណាប្រហែលជាខ្ទង់20 30ម៉ែត្រតបមកគេចាក់បេតុងរបៀបធ្វើជាអាគារក្រោមដីអីចឹងណាចាចាក់មិនមាន3ជាន់ចាមាន3ជាន់ហើយចាក់ឲ្យបេតុងហើយគេលុបចាគេលុបលុបអាគារនឹងចានេះស្ថានភាពនៅខាងក្រោមដីចាគឺស្អាតបន្ទាប់មកអឺមានផ្លូវមួយបាក់ចាបាក់អញ្ចឹងគេអឺដាក់របាបាំងកែងមានអ្នកបើកមកធ្លាក់អាហ្នឹងធ្លាក់ឥឡូវគេចាក់បេតុងទប់ដីចាទប់ដីទប់ផ្លូវកុំឲ្យបាក់ទៀតគេចាក់កន្លែងបាក់ហ្នឹងហើយបន្ទាប់មកគេយកដីមកបំពេញកន្លែងបាក់ហ្នឹងវិញធ្វើជាផ្លូវពង្រីកផ្លូវចាពង្រីកផ្លូវចានេះគឺបានលទ្ធផលមកតែឥឡូវចូលវគ្គមួយទៀតគឺការដាំដើមលំអធ្វើជារូបដំរីចាចាគេដាំជា4ដើមមកបន្ទាប់មកគេយកដែករាងដំរីមកដាក់ចាឥឡូវយើងមើលមួយទៀតគេធ្វើអាងហែលទឹករាងសេះចារាងជាសត្វសេះចាដែលត្រូវនឹងឆ្នាំហ្នឹងឆ្នាំមមីសត្វសេះអញ្ចឹងគេតុបតែងជាអាងហែលទឹកនេះមានចាក់បេតុងខាងក្រោមមាំទៀតចាកុំឲ្យវាអឺជ្រាបទឹកហើយគេគូធ្វើដូចជា 3D ចឹងចាអាងហែលទឹករូបសេះ។